សូមព្រះជាម្ចាស់បានកំដរពុកគឺស្នៃលើពិភពលោកទៅមុខបានទិញស្ពេសសានមកខាងនេះសម្រាប់ទុំគុំគុំស្មោកក៏ដល់ព្រះយេស៊ូវជាតបតាមអាមែនសូមអរគុណព្រះជាម្ចាស់ចំពោះផ្លូវដ៏វែងឆ្ងាយនៅក្នុងការរស់នៅលើផែនដីនេះព្រមគុំសូមថ្វាយព្រះពរព្រះអង្គគ្រប់ការទាំងអស់ក្នុងនាមព្រះយេស៊ូវសូមឲ្យរស់ត្រង់មានសេចក្តីសុខសាន្តមានអាយុវែងក្នុងនាមព្រះយេស៊ូវគ្រីស្ទអាមែន